Rum phơ pa pa. Rum phơ boy. Bị chè ở khlơ tơ chè ấy. Chè? Bị chè ọt. Ờ ờ đi nhỏ chị. Ai na. Khlai khpu, khlai khpu. À rám phây ấy Rita. Ọt phây ấy bong tại khlai khpu. Khlai khpu. Khlai khpu. ឥឡូវបញ្ជាក់ហើយសัตว์សัตว์អត់ខ្លាចអីទាំងអស់ណាពូអត់ខ្លាចទេអត់បងអត់មានខ្លាចអីគួយអត់ពូអត់ខ្លាចអឺខ្លាចតែបកងនិងបកាតែបងអីដូចខ្ញុំយ៉ាងនេះដូច្នេះសូមបញ្ជាក់ជូនពីលក្ខណ្ឌទោះបីជាមានរឿងអ្វីកើតឡើងសូមកុំឈប់ជ្រៀតយល់ហើយណាតាចាបងយល់ហើយឥឡូវនេះសូមចាប់ប្រាំជាមួយនឹងវិញ្ញាសាយល់ទំពុនលេខទេKaraoke Cambodia Kuang Chapang Yo Ayah Dok Ko Loi Ra Hey Baby Twer Oy On Mong Bang Chuoy On Chuot Tae Mne Aing Loi Sro Mai Ban Kmai Riem Ra Samra Bong Pat Chi Ong Cha Du Riem Bong Ko Mon Thomra Toh Tae Bon Taik Te Na Tu Riem Ra Chro Mo Kom Pat Tae Mi Snae Kom Ba Naបាត់ខ្លួននឹងប្របរសំគន់ខឹងរៀងស្បុតខ្លួននឹងក៏គេស្ដាយចូលកានទេយោអាជ្រៀងក៏ស្ដាយសំខាន់ឲ្យតែរូបក៏ស្អាតក៏ស្រឡាញ់ក៏ស្រឡាញ់ស្រឡាញ់ប្រុសស្បុតអូអាជ្រៀងជួយចិត្តអត់ចាំបងបងយកទុកតាំងផ្ទះហើយណាអេមិនសូវនិយាយថាមិនខ្លាចពស់ទេណាបាទខ្លាចតែបកាឯបកងទេឥឡូវមិនឃើញពស់នោះក៏ខ្លាចមែនអូច្រូចបាត់ហើយតាអើយលូនចូលហើយអាក្រោយខ្នងអូយត្បល់មែនបល់ត្បល់មែននេះនេះនេះអូយអូយស្គីមស្គីមស្គីមទាំងណាជួយណានេះពេលនេះចាក់ដៃខ្លាំងខ្លាំងជូនដល់រីតាបូសូមទស្សនាសកម្មភាពមុននេះបន្តិចចាប់ផ្ដើមក្នុងអរ៉ុបធម្មតារីតាសប្បាយជាមួយកូនកែបតែដល់ពេល30ផ្សេងមកដល់បងច្រឹកអស់លីងរីតាអត់ឃើញសម័យតែម្ដងបងពូអើយបងពូមករត់អស់អីអត់ដឹងទេអូនរីតាខ្លាចណានិយាយពីជើងរមូរតែម្ដងរីតាខ្លាចមែនទេណាមែនលេងលេងទេណាតាមែនអារម្មណ៍ពេលនេះមិនដែរអឺ